ខ្ញុំសូមឡើងរំបន្តិចយីរំរំទៅមិនចាំបាច់ក្តាញ់យីរំរំទៅមិនចាំបាច់ក្តាញ់ខ្លាចអូនភ្លេងរំជាសារវ៉ាន់យើខ້ອຍណងទិញខ្ញុំក្រានគាត់តែរំបានខ្ញុំនៃប្រឡំមែនគ្រាន់តែរំបានខ្ញុំនៃប្រឡំមែនបងគួងម៉ាយអាយុតាមផ្លាយមានប្រាំងរាប់តែនសាក់ទៅប្រងភ្នែកកាន់ទៅថ្លែនសាក់ទៅប្រងភ្នែកកាន់ទៅថ្លែនកុំច្រណែនបងស្កើឬដងទេមិនបាទទេហើយលោកចាស់ចាំគេមិនស្រឡាញ់ទេយ៉ាងដូចលោកតាមិនស្រឡាញ់ទេយ៉ាងដូចលោកតាបងចាំដូងព្រមតែខ្វល់ខ្វងខ្មិញមុតដូចឆ្មាខ្ញុំប្រាប់ជ័យប្រយ័ត្នលោកតាតិចខ្ញុំប្រាប់ជ័យចង់ធ្វើការតារកន្លែងអើយអូប៉ុណ្ណាចាំថ្ងៃក្រោយចង់ជាសយប្រព្លេងដកស្កើពីចង់ជាសយប្រព្លេងកាត់បងស្លាញ់បងចង់ប្របងជាចាំងវាងរួចចាក់ថ្មគោលតែបាត់បងណាអូនទេត្រង់ថ្មគោលមានរោងចក្រណារោងចក្រថ្មគោលសម្រាប់ធ្វើនំអាកោនោះអីខ្ញុំមិនយល់ថាយើងក្រមុំផតទូខ្ញុំសូមឡើងរំបន្តិចយីរំរំទៅមិនចាំបាច់ក្តាញ់យីរំរំទៅមិនចាំបាច់ក្តាញ់ខ្លាចអូនភ្លេងរំជាសារវ៉ាន់យើខូចណងតែខ្ញុំច្រានគាត់តែរំបានខ្ញុំលេប្រឡំមែនគ្រាន់តែរំបានខ្ញុំលេប្រឡំមែនបងគួងម៉ាយអាយុតាមផ្លាយមានប្រាំងរាប់តែនសាច់ទៅប្រងភ្នែកកាន់ទៅថ្លែនច្រណែនមកកើឬដងទេមិនបាទទេហើយលោកចង់ចឹងគេមិនស្រឡាញ់ទេចាំងទូលោកតាមិនស្រឡាញ់ទេចាំងទូលោកតាបងចាំងដូងគ្រាន់តែខ្វល់ខ្វងខ្មិញមុតដូចឆ្មាខ្ញុំប្រាប់យាយប្រយ័ត្នលោកតាតិចខ្ញុំប្រាប់យាយប្រយ័ត្នលោកតាបើចង់ធ្វើការតារកកន្លែងអើចង់ជាសយប្រព្លេងដកកើយីចង់ជាសយប្រព្លេងកាត់ផង